្រឹងពូនយំឆ្លងដល់ចំរំចំការក្រោស្រីម្លីរួតប្រឹងរីទទួលកវីផ្លែតែរូបស្រីមិនឃើញភ័ង្គត្រាអូនដើរបេះក្រងបងលួចមើលចំការស្រីធំជាច្រើនហិតតាសើមើចេញផ្លែសង្កែចេញកាដូចណាត់ចិនដាឲ្យជួបកវីតោវត្តមំក្រហមដាក់ខ្ញុំកាពីរូបមំក្រពុំពេញវ័យអូនចង់ងូតទឹកលើស្ពានបងថ្មីមងទឹកស្មារតីព្រោះស្រីល្អណារឿងបាត់ដំបងចងចិត្តខ្ញុំហើយទាំងសងកែអើយកុំហោបញ្ច្រាំងសូមលោកមេបាមីងមីជាក្មេងចាំងជួយប្រណៃផ្លាំងដល់កវីផងក្រហមដាក់ខ្ញុំកាពីរូបមុំក្រពុំពេញវ័យអូនចង់ងូតទឹកលើស្ពានបងថ្មីមងទឹកស្មារតីព្រោះស្រីល្អណាស់រឿងបាត់ដំបងចងចិត្តខ្ញុំហើយទាំងសងកែអើយកុំហោបញ្ច្រាសូមលោកមេបាមីងមីក្មេងចាំងជួយប្រណៃផ្លាំងដល់កវីផង